주므리없소 뽕뽕 떼어오크니어찌어디스라라인 따뽕뽕 떼어오크니어석서와이찌어디 바다이타이니 그치야 탕아이도 오짜 그 탕아이도 보리소 하라보 프레야찌어무짜 아일러니 부기형 떼어오크니어스다 프레본툴 프레옹 tam preak pumpi matai chumpuk muai ko da prambai tol ko mo phai pram ni chio domna rueng ompi komnaut robo pria yesu krist niang mari bia da robo pre ong trou chia ku don dang robo lok yosep mumpi neak tiang pi ruom ruo chi mui khnia niang mari mien ptai puok tao isa prea vingien do visot ruoi te haoi lob yosep swamai robok diem chi manuk sot cherat lob man chang bombak mok niang laoi ke lob somrai cha tha nang ptai piep đòi sngat sngat win pelo kompong kat toi chne srap tae mien te vda robo pre omcha mok prap lo khnom soban ni matha lok yosap chia pre ri chbong robo pre pat david oi som kom khlai nang to tuol niang mari mok thveu chia pheria laoi ពតែលនៅក្នុងផ្ទៃនាងកើតមកពីព្រះវិញ្ញាណដ៏ពិសិដ្ឋនាងនឹងសម្រាលបានបុត្រមួយហើយលោកត្រូវថ្វាយព្រះនាមថាយេស៊ូត្បិតបុត្រនោះនឹងសង្គ្រោះប្រជារាព្រះអង្គឲ្យរួចពីបាបរបស់គេហេតុការណ៍នេះកាលឡើងស្របតាមសេចក្តីដែលព្រះអម្ចាស់មានព្រះបន្ទូលតាមរជាព្យាការីថាមើលស្ត្រីព្រហ្មចារីនឹងមានផ្ទៃពោះនាងនឹងសម្រាលបានបុត្រមួយដែលគេនាំថ្វាយព្រះនាមថាអេម៉ានុអែលប្រែថាព្រះជាម្ចាស់គង់ជាមួយយើងលោកលោកយ៉ូសែបភ្ញាក់ឡើងលោកគោធ្វើតាមបង្គាប់ទេវតារបស់ព្រះអម្ចាស់គឺលោកទទួលនាងម៉ារីមកធ្វើជាភរិយាប៉ុន្តែលោកពុំបានរួមបបិណីជាមួយនាងរហូតដល់នាងសម្រាលបានបតែលលោកថ្វាយព្រះនាមថាយេស៊ូអាមែនបាទថ្ងៃនេះពូយើងទាំងអស់គ្នាមានអំណរយ៉ាងខ្លាំងមែនទែនពីព្រោះពូយើងទាំងអស់គ្នារំលឹកគឺព្រះនាមព្រះយេស៊ូវគ្រីស្ទពីមុនពូយើងទាំងអស់គ្នាអសស្គាល់អំណរដែលព្រះជាម្ចាស់ប្រទានឲ្យយើងប៉ុន្តែពួកយើងទាំងអស់គ្នាទទួលជឿព្រះយេស៊ូវគ្រីស្ទហើយព្រះវិញ្ញាណបរិសុទ្ធសន្តិភាពនៅក្នុងពួកយើងទាំងអស់គ្នាទៅពួកយើងទាំងអស់គ្នាស្គាល់អំណរដែលព្រះជាម្ចាស់ប្រទានឲ្យគឺអំណរដែលលោកីយ៍នេះគឺមិនស្គាល់តែថ្ងៃនេះពួកយើងទាំងអស់គ្នារំលឹកសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ដែលប្រទានព្រះបុត្រាតែមួយគត់ឲ្យពួកយើងទាំងអស់គ្នាហើយក៏ពួកយើងទាំងអស់គ្នារំលឹកព្រះគុណរបស់ព្រះជាម្ចាស់ដែលពួកយើងទាំងអស់គ្នាគឺនិយាយអត់ចេះអស់អត់ចេះហើយផងដែរព្រះគម្ពីរគឺជាសម្បត្តិស្នេហាមកពួកយើងទាំងអស់គ្នាព្រះគម្ពីរនេះហើយជាសម្បត្តិស្នេហាពីព្រះជាម្ចាស់
Tôi chỉ nên bỏ ra chiếc một chiếc xong đánh áo ý bố kiếm theo khi nhớ dồn ông bí sức cơ đầy sở lại đồ bố bỏ ra chiếc một chiếc hay bỏ ra quân đồ bố bỏ ra chiếc một chiếc cứ tam bỏ ra quân bí học sập bỏ mùi cán tiền mùl thay ní bố kiếm theo khi nhớ sẵn chân kết bỏ ra quân bí mà thay chung phung mùi khó đập bạm bấy đồ khó mở phai bạm គឺអំពីការប្រសូតរបស់ព្រះយេស៊ូវគ្រីស្ទដែលសង្គ្រោះមនុស្សលោកយើង ព្រះសង្គ្រោះគឺព្រះយេស៊ូវគ្រីស្ទលក្ខណៈទាំងពីរគឺព្រះសង្គ្រោះនោះគឺជាត្រូវតែជាមនុស្សប៉ុន្តែអត់មានបាបពេលពួកយើងទាំងគ្នាសុំគេ Aoi, អាស្មាគ្នានឹងពួកយើងទាំងគ្នាត្រូវតែសងគេដូច្នេះព្រះសង្គ្រោះខ្លៃទៅជាមនុស្សតាមបីឯសងឈ្នួលអំពើបាបរបស់មនុស្សលោកដែលបានប្រព្រឹត្តដូច្នេះបើសិនជាមិនមែនមនុស្សលោកមនុស្សទេ គឺមិនអាយសងបានទេបងប្អូនទាំងគ្នាសូមប្រើព្រះគម្ពីរហេប្រឺចំពុកតខ១ដល់ខ៥ក្រិតវិន័យគ្រាន់តែជាស្រមោលនៃសម្បត្តិនៅលោកខាងមកប៉ុណ្ណោះគឺមិនមែនធ្វើឲ្យមនុស្សយើង ឃើញសម្បត្តិទាំងនោះប្រជាច្បាស់ទេហើយនេះគ្រិស្ទវិន័យពុំអាចធ្វើឲ្យអ្នកដែលចូលមកថ្វាយសក្ការៈបូជាបានគ្រប់លក្ខណៈឡើយទោះបីគេថ្វាយឯងបូជាដដែលជារៀងរាល់ឆ្នាំ មិនចេះចប់មិនចេះហើយក៏ដោយប្រសិនបើពួកអ្នកដែលគោរពបម្រើព្រះជាម្ចាស់តាមរបៀបនេះបានបរិសុទ្ធម្ដងជាសរិទ្ធហើយនោះគេមុខជាដឹងថាខ្លួនគ្មានជាប់បាបទៀតទេហើយគេក៏លែងមកថ្វាយយ៉ាងបូជាទៀតដែរ ក៏ប៉ុន្តែតើឯកាថ្វាយយ៉ាងបូជាទាំងនោះជារៀងរាល់ឆ្នាំគេតែងតែនាំគ្នារំលឹកពីអំពើបាបព្រោះឈាមអូបានិងឈាមរបស់ពពេឈ្មោលពុំអាចដោះបាបបានឡើយហើយនេះនៅពេលដែលព្រះគ្រីស្ទយាងចូលមកក្នុងពិភពលោកព្រះអង្គមាន ព្រះបន្ទូលទៅកាន់ព្រះជាម្ចាស់ថាព្រះអង្គមិនចឹងបានយ៉ាងបូជាឬដើម្បីអ្វីទេតែព្រះអង្គបានធ្វើរូបកាយមួយឲ្យទូលបង្គំអាមែនពួកយើងទាំងអស់គ្នាយល់ថាពួកយើងទាំងអស់គ្នាទទួលសេចក្តីសង្គ្រោះដោយសារព្រះគុណរបស់ព្រះ យេស៊ូវគ្រីស្ទក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទពួកយើងទាំងអស់គ្នាទទួលស្គាល់មិនមែនដោយសារយ៉ាងបូជាគឺមិនមែនដោយសារបងធ្វើអីផងដែរក៏ពួកយើងទាំងអស់គ្នាមិនអាចទទួលសេចក្តីសង្គ្រោះដោយសារអំពើល្អរបស់ពួកយើងទាំងអស់គ្នាផងដែរ បើសិនជាជនជាតិអ៊ីស្រាអែលទទួលសេចក្តីសង្គ្រោះតើអ្វីសារ
Porque tu vai aí moldia, porque tu vai aí moldia tai modão banhaui. Pantai chunchit Israel tu vai aí moldia, no pedai porque proprot on papa. Puchine porque tu vai aí moldia, tiring roar tnai, tiring roar kai, tiring roar tnam. Pausen tia, porque liam bam, robô porque daoisa. Đồng vai anh bố chia bố kê thvai anh bố chia tay một đồng bàn hào ấy tôi chỉ nếp bố kênh tèo khỉa yor thà bố kênh tèo khỉa tổ tùa sẽ cứ đây sông cừu tao ấy xa thvai anh bố chia bằng bàn thị tôi chỉ nếp bố chìa mà chè bố tiên bố tra tay mùi cút bố sôn mô phanh đầy đi ដើម្បីឲ្យคลายទៅជាដោយមនុស្សលោកយើងដើម្បីឲ្យព្រះយេស៊ូវគ្រីស្ទសុគតលើឈើឆ្កាងសងឈ្នួលបាបមនុស្សលោកទាំងអស់ជំនួសមនុស្សលោកយើងដូច្នេះព្រះយេស៊ូវគ្រីស្ទប្រសូតមកគឺផែនដីនេះដើម្បីលាងបាបពួកយើងទាំងអស់គ្នាក្នុង ព្រះលោហិតរបស់ព្រះយេស៊ូវគ្រីស្ទអពងពូទាំងគ្នាសូមមើលព្រះគម្ពីរយ៉ូហានជំពូក1ខ14ព្រះបន្ទូលបានកើតមកជាមនុស្សហើយគង់នៅក្នុងចំណោមយើងរាល់គ្នាយើងបានឃើញសេរីរុងរឿងរបស់ព្រះអង្គ ជាសេរីរុងរឿងនៃព្រះបុត្រតែមួយគត់ដែលមកពីព្រះបិតាព្រះអង្គពោពេញទៅដោយព្រះគុណនិងសេចក្ដីពិតអាមែនដូច្នេះព្រះបន្ទូលគឺព្រះយេស៊ូវគ្រីស្ទបានកើតមកពីមនុស្សហើយគង់នៅក្នុងចំណោមយើងរាល់គ្នាហើយ ព្រះអង្គគឺព្រះយេស៊ូវគ្រីស្ទពោពេញទៅដោយព្រះគុណនិងសេចក្តីពិតសេចក្តីពិតជាមិនប្រែប្រួលទេហើយសេចក្តីសង្គ្រោះមានការជាអច្បាស់ហើយពិតប្រាកដមិនរញ៉េរញ៉ៃផងដែរដូច្នេះពួកយើងទាំងគ្នាគិតអំពីសេចក្តីពិត ពួកយើងទាំងគ្នាទទួលសេចក្តីសង្គ្រោះដោយសារអំពើល្អបំបានទេពួកយើងទាំងគ្នាឃើញថាសាសនាទាំងអស់បង្រៀនមនុស្សលោកប្រព្រឹត្តអំពើល្អប៉ុន្តែមនុស្សលោកប្រព្រឹត្តអំពើខ្លះហើយប្រព្រឹត្តអំពើអាក្រក់ខ្លះផងដែរហើយ គ្មានបុត្រថានច្បាស់លាស់បើសិនជាពូជយើងទាំងគ្នាទទួលសេចក្តីសង្គ្រោះដោយសារអំពើល្អរបស់ពូជយើងទាំងគ្នាតើពូជយើងទាំងគ្នាអំពើល្អប្រមាណទទួលសេចក្តីសង្គ្រោះពូជយើងទាំងគ្នាទទួលសេចក្តីសង្គ្រោះដោយសារអំពើល្អ តើពួកយើងទាំងគ្នាប្រព្រឹត្តអំពើល្អប្រមាណភាគរយក្នុងទាំងអំពើដែលពួកយើងទាំងគ្នាប្រព្រឹត្តហើយពួកយើងទាំងគ្នាប្រព្រឹត្តអំពើអាក្រក់ប្រមាណពួកយើងទាំងគ្នាធ្លាក់បងផ្លឹងផងដែរអមមានបុត្រឋានច្បាស់លាស់ទេដូច្នេះពួកយើងទាំងគ្នាយល់ថាពួកយើងទាំងគ្នាត្រូវការព្រះគុណ របស់ព្រះជាម្ចាស់នៃប្រទានឲ្យពួកយើងទាំងអស់គ្នាហើយខូកូលក្ខណ្ឌទី2ដើម្បីឲ្យពួកយើងទាំងអស់គ្នាយល់អំពីព្រះសង្គ្រោះគឺជាគ្មានបាបសោះទោះបីជាមនុស្សស្លាប់អ្នកផ្សេងក៏ដោយគាត់មិនអាចសង្គ្រោះមនុស្ស ផ្សេងផងដែរពីព្រោះមនុស្សគ្រប់គ្នាប្រព្រឹត្តអំពើបាបប៉ុន្តែមនុស្សសុចរិត
날 금이염 밭 I song 추월 너희 엄법밥 머룩록반 도이치네 머룩록대 오크니어 뿌릇뿌릇 엄법밥 지어무이 크니어 도이치네 먼 아이 송 뿌로네 압싱 반테 본타에 브레야 예수 크리 다엘 프로소모 파인데이니 지어 브레야 송 뿌로 로봇 영 그 크미언 밥서 비프로 브레야 예수 크리 그 지어 브레 아본포 테오 크니어 소음바 브레야 쿰피 헤브로 좀 북부원 코더프람 뜨벗 영미언 모하보우지자 다엘 아이 루엄 속독 지어 모이 영 지어 무룩돈 크사오이 그 브레 엉코 트르 롱카 르부 르봉로 그룹 좀북 도이 영다에 따에 트룸 문반 프로프렛 엄퍼밥 석라오이 아멘 프레야 예수크리 프로손모 파인다이니 도이 지어 무룩록 영 도이 치네 프레야 예수크리 코트르 롱카 르부 르봉로 하이미언 Rung rong tok vitania hai ko prea yesu kri chung kal prea konsaing hai chung kal prea yesu kri mien prea haratai anat dol maruk yeung phong dae pontae prea yesu kri man ban proprot ompa pap sok lai keu prea yesu kri keu chea prea ដ៏សុចរិត ផងដែរ បងប្អូនទាំងគ្នាសូម បាព្រះគម្ពីរ ពេត្រុស ខ្សែទី 1 ចំពុក 3 ខ 18 សូមបីតែ ព្រះគ្រីស្ទ ក៏ព្រះអង្គបានសោយទីវង្គត បដងជាសរិ ព្រោះតែ បាបតែ គឺព្រះដ៏សុចរិត បានសោយទីវង្គត Chia projaui tol manuk tu cerat tambai doam bong pun tau thvai prea chia macah. Kar prea om mien thana chia manuk trung tru kei thvokut tai prea chia macah ban prao prea om aoi mien prea chun ruah tau isa prea vinyen vin. Amen. Prea yesu kri ki chia prea do so cerat Toichine Priya Yesu Kri Ait Som Chinuor Bab Robo Manuk Yeung Tao Isa Priya Yesu Kri Potul Toh Chuap Church Gang Pong Dai Chine Puk Yeung Teo Kriya Tratai Yol Tha Priya Yesu Kri Kri Chia Man Men Tai Manuk Te Ko Priya Yesu Kri Ko Man Men Tai Priya Chia Macha Te ជាពូជាងទាំងអស់គ្នាយល់ថាព្រះយេស៊ូវគ្រីស្ទគឺជាព្រះ 100% គត់ហើយក៏ព្រះយេស៊ូវគ្រីស្ទគឺជាដោយមនុស្សលោកយើង 100% គត់ផងទៅទៀតហើយនេះហើយបានជាព្រះយេស៊ូវគ្រីស្ទគឺជាព្រះសង្គ្រោះរបស់ពូជាងទាំងអស់គ្នាប៉ាត់ប្រកតជា ពុកយើងទាំងអស់គ្នាអានព្រះគម្ពីរគឺម៉ាថាយជំពូក1ខ8គឺព្រះយេស៊ូវគ្រីស្ទប្រសូនមកផែនដីនេះអាខ្លាយទៅជាមនុស្សលោកដើម្បីឲ្យមនុស្សលោកទាំងអស់គ្នាឃើញសេរីរុងរឿងរបស់ព្រះអង្គឃើញព្រះគុណរបស់ព្រះជាម្ចាស់ ហើយទទួលព្រះយេស៊ូវគ្រីស្ទជាព្រះសង្គ្រោះរបស់ពួកគេផងដែរព្រះយេស៊ូវគ្រីស្ទប្រសូនមកផែនដីនេះដូចជាមនុស្សលោកយើងតាមបីឲ្យពួកយើងទាំងអស់គ្នាទទួលសេចក្តីសង្គ្រោះគឺថ្ងៃនេះពួកយើងទាំងអស់គ្នាសន្និសីទអំពី សេចក្តីសង្គ្រោះតាមរយៈព្រះគម្ពីរយ៉ូហានជំពូក 10 ខ 10
chào via mô có tay pi lui plon có tay pi xâm lạp nâng bóng plain bọt nọc rì ai khá nhóm vinh khá nhóm mộc tạm bây aoi mở núp lô miên chì vật hai aoi kê miên chì vật bên bò rì bò Amen ni hai chìa sẽ kê đi xong cửa របស់ ពួកយើងទាំងអស់គ្នាបានទទួលក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទព្រះជាម្ចាស់ប្រទានជីវិតអកលជានិតឲ្យពួកយើងទាំងអស់គ្នាក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទហើយពួកព្រះយេស៊ូវគ្រីស្ទមិនមែនគ្រាន់តែសូមគ្រូពួកយើងទាំងអស់គ្នាខាងវិញ្ញាណប៉ុណ្ណោះទេ ក៏ព្រះយេស៊ូវគ្រីស្ទក៏សូមគ្រូពួកយើងទាំងអស់គ្នាខាងសាច់ឈាមរបស់ពួកយើងទាំងអស់គ្នាផងដែរព្រះគម្ពីរយ៉ូហានជំពូកតប6ដល់មានចែងតងមកពួកយើងទាំងអស់គ្នាថាព្រះយេស៊ូវគ្រីស្ទមកដើម្បីឲ្យមនុស្សលោកមានជីវិតហើយឲ្យគេមានជីវិតពេញបរិបូរណ៍ជាព្រះជាម្ចាស់ សុគតលើឆើឆ្កាងហើយក៏ព្រះយេស៊ូវគ្រីស្ទមានព្រះជន្មរស់ឡើងវិញយាងត្រឡប់ទៅនគរឋានសួគ៌វិញប៉ុន្តែព្រះយេស៊ូវគ្រីស្ទគង់នៅជាមួយនឹងពួកយើងទាំងអស់គ្នាដដែលដោយសារព្រះវិញ្ញាណបរិសុទ្ធពីមុនពួកយើងទាំងអស់គ្នាសង្ឃឹកព្រះគម្ពីរយ៉ូហានជំពូក16ដល់ជំពូក16រួយហើយអំពីព្រះវិញ្ញាណបរិសុទ្ធហើយក៏ព្រះយេស៊ូវគ្រីស្ទមានព្រះបន្ទូលមកកាន់សាវករបស់ព្រះយេស៊ូវគ្រីស្ទថាទោះបីជាព្រះយេស៊ូវគ្រីស្ទយាងត្រឡប់ទៅនគរឋានសួគ៌វិញក៏ដោយព្រះជាម្ចាស់ចិត្តព្រះវិញ្ញាណបរិសុទ្ធមកសន្ធិទ្ធលើសាវករបស់ព្រះយេស៊ូវគ្រីស្ទដែលមានសេចក្តីជំនឿ ពីបងប្អូនទាំងអស់គ្នាសូមបើកព្រះគម្ពីរម៉ាថាយជំពូក1ខ២៣ហេតុការណ៍នេះកាលឡើងស្របតាមសេចក្តីដែលព្រះអម្ចាស់មានព្រះបន្ទូលតាមរយៈព្យាករណ៍ថាមើលស្ត្រីព្រហ្មចារីនឹងមានផ្ទៃពោះនាងនឹងសម្រាលបានបុត្រមួយដែលគេនាំថ្វាយព្រះនាមថា អេម៉ានុអែលព្រះថាព្រះជាមួយព្រះជាម្ចាស់គង់ជាមួយយើងអាមែនតើបងប្អូនទាំងអស់គ្នាអានព្រះគម្ពីរម៉ាថាយជំពូក1ខ23បងប្អូនទាំងអស់គ្នាគិតយ៉ាងដូចម្តេចអំពីព្រះនាមព្រះជាម្ចាស់បងប្អូនទាំងអស់គ្នាសូម មើលព្រះគម្ពីរម៉ាថាយជំពូក1ខ23មកដល់ទៀតមើលស្ត្រីព្រហ្មចារីយ៍នឹងមានផ្ទៃពោះនាងនឹងសម្រាលបានបុត្រមួយដែលគេនឹងថ្វាយព្រះនាមថាអេម៉ានុអែលព្រះថាព្រះជាម្ចាស់គង់ជាមួយយើងព្រះជាម្ចាស់គង់ជាមួយយើងហេតុអ្វីព្រះជាម្ចាស់គង់ជាមួយយើង ពូយើងទាំងអស់គ្នាដាក់ព្រះនាមព្រះអង្គអបាទេព្រះអង្គគង់ជាមួយយើងឬព្រះអម្ចាស់ជាមួយយើងឬព្រះយេស៊ូវគ្រីស្ទគង់ជាមួយនឹងយើងគិតយ៉ាងដូចម្តេចតែត្រូវទាំងអស់ប៉ុន្តែអ្នកនិពន្ធម៉ាថាយជ្រើសរើស ព្រះនាមរបស់ព្រះជាម្ចាស់គឺជាព្រះជាម្ចាស់មិនមែនព្រះយេហូវ៉ាមិនមែនព្រះអម្ចាស់ទេហេតុអ្វីគឺអ្នកនិពន្ធម៉ាថាយជ្រើសរើសព្រះនាមព្រះជាម្ចាស់ពុកប្រែត្រូវមែនទែនព្រះជាម្ចាស់ត្រូវមែនទែន ចំពោះពូទាំងគ្នាសូមសង្ឃឹកអំពី
그 피사 헤브르 엠마뉴엘 땀 솜레인 소 솜레인 피사 크마에 엠마뉴엘 본타에 땀 피사 헤브르 임마누엘 임마누엘 임 미엔의 타 지음의 크니어 아누 미엔의 타 보기음 엘 미엔의 타 브레야 지음자 도이치네 임 브레야 지음자 공 지음의 영 하위 임 미엔의 타 공 지음의 아누 미엔의 타 보기음 엘 미엔의 타 브레야 지음자 헤더바이 내양리품 마타이 주르르 브레아니엠 브레아 찌무차 그 엘 브레아 찌무차 그 미엔 꼴 줌너 로봇부기엔 대학니아 대학동 브레아니엠 브레아 찌무차 그 찌어 브레아 트레이 아이옹 브레아 트레이 아이옹 미엔 이타 브레아 워버이다 브레아 리어치보트라 넌 브레아 빙엔 보리솟 그 지어 브레아 타이무이 꽃 타나 스마크니어 어릇바데하 스마크니어 하이미언 엄나이 스마크니어 도이치네 니냥 니뿐 마타이 정 벙하인 아오이 뿌기엔 떼어오크니어 요르타 브레아보 보이다 꽁능 지어무이는 뿌기엔 떼어오크니어 고 프리아 보트라르고 프리아 예수 그리스도 공나 의지에 모이는 보기엔 대하오크니야 하이고 프리아 빙이엔 보리소트 공나 의지에 모이는 보기엔 대하오크니야 보기엔 대하오크니야 반석사 프리아 쿠피 산냐 자하와이 베다의 준치드 이스라엘 짝체인피 스록 에지모 그 프리아 빙이엔 보리소트 꼭 나의 지음의는 존재 이스라엘 하이코 프레야 예수 그리프로서온 모 파인데이니 다오이사 프레야 빙이엔 보리솟 봉나이 하이코 프레야 예수 그리 미엔 프레야 준 루어랑빈 이영랑뜨 노코 탄수 하오이 짓 프레야 빙이엔 보리솟 아오이 모 손털러 부기엔 대오크리야 도이치네 내 닉분 마타이 송꽃 퉁은 เลอปูเกียงเตออคเนียตามโรเจียปริญญาปริญญาจิมจาคงจิมุยนังปูเกียงเตออคเนียไตมะดองปริญญาจิมจาคือมันแม่นปริญญาได้นึกชงายปีปูเกียงเตออคเนียเตปริญญาจิมจาสนทัดขนองปูเกียงเตออคเนียไฮโกปริญญาจิมจาทลายปริญญาบรรทุลหมกกันปูเกียงเตออคเนีย เจริญรอดทั้งหลายหากว่าปริยัติเจมจะในนวมชีวิตผู้เกี่ยงเตอคริเอาไอ้ตื้อตามพลื้อโตสดเจริญพองตื้อเตียไทยตั้งพงปูเตอคริกัดยังโดยมาได้เนื้อสมัยเนียงมารีนังโลกโยเซฟสตรายเจียจราอันหายก็ปรอเจียจราอันปนไตเฮตไวปริยัติเจมจะจรรเรดียงมารีนังโลกโยเซฟเจเนบอมราโรโบเปรอมปีปรัวโลกโยเซฟนังเนียงมารีคือเมียเซกไดจุมเดือปัดประโกดปีปริยัติเจมจะ เสกได้จุมเนื้อได้เปรียกุปีเมียนใจต้องหมกปูเกียงเตอคเนียกัดยันโดยมะเดเสกได้จุมเนื้อได้เปรียกุปีเมียนใจต้องหมกเยิงคือเจียมันแนเสกได้จุมเนื้อหมกปีเยิงเมียนเสกได้จุมเนื้อหมกปีเยิงมวยไฮโกเมียนเสกได้จุมเนื้อหมกปีเปรียเจียมจะมวยอดโดยคเนียเต ปนไตโลกโยเซฟนังโลกมารีคือมีเสกได้จุมเนื้อปัดประโกดหมกปีเปรียเจียมจะคือมีในแท้ปูเกยเจือ
ព្រះបន្ទូលរបស់ព្រះជាម្ចាស់ពូកៀងតែគ្នាកត់ទីចារណាអំពីចិត្តរបស់លោកយ៉ូសេបនៅពេលដែលយ៉ូសេបឮដំណឹងអំពីនាងម៉ារីព្រោះហើយលោកយ៉ូសេបគឺពិបាកចិត្តមែនទែនទីព្រោះជាប់ពាក្យហើយ នាងម៉ារីផ្ទៃពោះដូច្នេះលោកយ៉ូសេបពិបាកចិត្តហើយក៏សម្រេចចិត្តគឺប្តីពាក្យដោយស្ងាត់ស្ងាត់ផងដែរវងគោទៅគ្រាសូមព្រះគម្ពីរម៉ាថាយជំពូក1ខ19លោកយ៉ូសេបស្វាមីរបស់នាងជាមនុស្សសុចរិតលោកបញ្ចឹងបំបាក់មកនាងឡើយគឺលោក សម្រេចចិត្តថានឹងប្តីពាក្យដោយស្ងាត់ស្ងាត់វិញតែប្រហែលលោកយ៉ូសេបពិបាកចិត្តពីព្រោះនាងម៉ារីគឺផ្ទៃពោះហើយប៉ុន្តែព្រះជាម្ចាស់ថ្លែងព្រះបន្ទូលមកកាន់លោកយ៉ូសេបតាមរយៈទេវតារបស់ព្រះអង្គក្នុងសវត្តនិមិត្តរបស់លោកយ៉ូសេប ពោលទៅគ្នាសូមមកខ២ព្រះគម្ពីរម៉ាថាយជំពូក1ខ១០ពេលលោកកំពុងកត់ដូច្នេះស្រាប់តែមានទេវតារបស់ព្រះអម្ចាស់មកប្រាប់លោកក្នុងសវត្តនិមិត្តថាលោកយ៉ូសេបជាព្រះរាជវង្សរបស់ព្រះបាទដាវីតអើយសូមគំខ្លាញ់នឹងទទួលនាងម៉ារីមកធ្វើជាភរិយាឡើយ ពុទ្ធែលនៅក្នុងផ្ទៃនាងកើតមកពីព្រះវិញ្ញាណទ៏វិសុទ្ធអាមែនព្រះជាម្ចាស់មានព្រះបន្ទូលមកកាន់លោកយ៉ូសេបតាមរយៈគឺទេវតារបស់ព្រះអង្គទោះបីជាព្រះជាម្ចាស់មានព្រះបន្ទូលមកកាន់ពួកយើងទាំងអស់គ្នា ក្រីបូរិសាត់ខ្លះអសើយកចិត្តទុកដាក់ស្ដាប់ព្រះបន្ទូលព្រះអង្គប៉ុន្តែពួកយើងទាំងអស់គ្នាឃើញលោកយ៉ូសេបស្ដាប់ព្រះបន្ទូលព្រះអង្គក្នុងសវនិមិត្តរបស់គាត់ហើយគាត់ស្ដាប់បង្គាប់ព្រះបន្ទូលព្រះអង្គគាត់ ស្ដាប់ព្រះបន្ទូលព្រះអង្គភ្លាមគាត់ស្ដាប់បង្គាប់ព្រះបន្ទូលព្រះអង្គភ្លាមផងដែរវងពូទាំងគ្នាសូមមើលព្រះគម្ពីរម៉ាថាយជំពូក1ខ២៤លោកយ៉ូសេបភ្ញាក់ឡើងលោកក៏ធ្វើតាមបង្គាប់ទេវតារបស់ព្រះអម្ចាស់គឺលោកទទួលនាងម៉ារីមកធ្វើជាភរិយាអាមែន ទេវតារបស់ព្រះអង្គយាងចុះមកថ្លែងព្រះបន្ទូលឲ្យលោកយ៉ូសេបថាសូមនាំនាងម៉ារីមកធ្វើជាភរិយាទៅហើយលោកយ៉ូសេបគឺទទួលស្គាល់ហើយគាត់ស្ដាប់បង្គាប់ព្រះបន្ទូលព្រះអង្គហើយគាត់យកនាងម៉ារីមកភ្លាមគាត់មិនស្ទះស្ទើរកត់ច្រើនប៉ុន្មានទេ ស្ដាប់ហើយស្ដាប់បង្គាប់គាត់ស្ដាប់ព្រះបន្ទូលព្រះអង្គហើយគាត់ធ្វើតាមព្រះបន្ទូលព្រះអង្គនេះហើយជាសេចក្តីជំនឿរបស់លោកយ៉ូសេបនាងម៉ារីវិញបងប្អូនទាំងគ្នាសូមស្វាព្រះគម្ពីរលូកាជំពូក1ខ34-38នាងម៉ារីសួរទៅទេវតាថាតើធ្វើដូចម្តេចនៅ ឲ្យការនេះកើតឡើងបានបើនាងខ្ញុំមិនរួមរស់ជាមួយបរណាផងដូចនេះទេវតាឆ្លើយទៅនាងវិញថាព្រះវិញ្ញាណដ៏វិសុទ្ធនឹងយាងមកសន្ធិតលើនាងគឺរធានុភាពរបស់ដ៏ខ្ពង់ខ្ពស់បំផុតនឹងគ្រប់បាំងនាងហើយនេះ គេនាំថ្វាយព្រះនាមដល់ពុទ្ធតវិសុទ្ធដ
តែត្រូវប្រសូនមកនោះថាព្រះពុត្រារបស់ព្រះជាម្ចាស់ម្យ៉ាងទៀតនាងអេលីសាបេតមានសន្តជារបស់នាងមានផ្ទៃពោះ6ខែហើយទវិតបិតតែគាត់មានវ័យចាស់ថែមទាំង ជាសត្រីអាទៀតផងក៏ដោយព្រោះគ្មានការអ្វីដែលព្រះជាម្ចាស់ធ្វើមិនកើតនោះឡើយនាងម៉ារីពោលទៅទេវតាថានាងខ្ញុំជាអ្នកបម្រើរបស់ព្រះជាម្ចាស់សូមឲ្យបានសម្រេចតាមពាក្យរបស់លោកចាស់បន្ទាប់មកទេវតាចាក់ចែងពីនាងទៅអាមែន នាងម៉ារីស្ដាប់ព្រះបន្ទូលព្រះអង្គបើសិនជានាងម៉ារីផ្ទៃពោះហើយគឺតើអ្នកចខាងបុព្វារបស់គាត់គឺថាយ៉ាងដូចម្ដេចហើយនាងម៉ារីខ្មៅគេមែនទេគាត់ជាប់ពាក្យនឹងលោកយ៉ូសែហើយប៉ុន្តែមានផ្ទៃពោះមុនរៀបការ ខ្មៅគេណាស់ប៉ុន្តែនាងម៉ារីស្ដាប់ព្រះបន្ទូលព្រះអង្គឲ្យគាត់ធ្វើតាមព្រះបន្ទូលព្រះអង្គផងដែរជ្រានាងម៉ារីពោលទៅទេវតាថានាងខ្ញុំជាអ្នកបម្រើរបស់ព្រះអង្គម្ចាស់សូមឲ្យបានសម្រេចតាមពាក្យរបស់លោកចុះអាមែននេះហើយជាសេចក្តីជំនឿរបស់នាងម៉ារី ខ្ញុំជាអ្នកបម្រើរបស់ព្រះអង្គម្ចាស់សូមឲ្យបានសម្រេចចិត្តតាមពាក្យរបស់លោកចុះតាមព្រះបន្ទូលព្រះអង្គមិនមែនគំនិតរបស់ខ្ញុំឬមិនមែនពាក្យសម្ដីរបស់អ្នកផ្សេងៗទោះបីជាខ្មៅគេក៏ដោយនាងម៉ារីធ្វើតាមព្រះបន្ទូលព្រះអង្គ នេះហើយជាសេចក្តីជំនឿរបស់នាងម៉ារីនិងលោកយ៉ូសែបគឺជាសេចក្តីជំនឿពិតប្រាកដដូច្នេះពួកយើងទាំងគ្នារំលឹកព្រះយេស៊ូវគ្រីស្ទបានប្រសូនមកផែនដីនេះដើម្បីសងគ្រោះមនុស្សលោកពេលនោះព្រះជាម្ចាស់ប្រើលោកយ៉ូសែបនិងនាងម៉ារី គឺសេចក្តីជំនឿរបស់នាងម៉ារីនិងលោកយ៉ូសែបដូច្នេះពួកយើងទាំងគ្នាក៏ទទួលព្រះយេស៊ូវគ្រីស្ទគឺជាព្រះជាម្ចាស់របស់ពួកយើងទាំងគ្នាព្រះជាម្ចាស់មានព្រះបន្ទូលមកកាន់ពួកយើងទាំងគ្នាយ៉ាងណាពួកយើងទាំងគ្នាស្ដាប់បង្គាប់ប្រតិបត្តិតាមបព្វជ្ជារបស់ព្រះអង្គនោះផងដែរ អាមែនសូមសូមរួមចិត្តអធិដ្ឋានជាមួយនឹងខ្ញុំផងអោព្រះវរបិតាគង់នៅឋានសួគ៌អើយពួកយើងទាំងអស់គ្នាអោព្រះគុណព្រះជាម្ចាស់ដែលប្រទានព្រះវត្រាតែមួយគត់អោយពួកយើងទាំងអស់គ្នាទទួលសេចក្តីសង្គ្រោះពួកយើងទាំងអស់គ្នាមិនអាចថ្លែងអោយអស់អំពីព្រះគុណនិងសេចក្តីស្រឡាញ់របស់ព្រះអង្គជាពួកយើងទាំងអស់គ្នា ឌឺអព្រះគុណព្រះជាម្ចាស់ហើយពួកយើងទាំងអស់គ្នាសុខចិត្តទៅតាមព្រះបន្ទូលព្រះអង្គជារៀងរាល់ថ្ងៃផងដែរពួកយើងទាំងអស់គ្នាអព្រះគុណព្រះជាម្ចាស់ហើយក៏ពួកយើងទាំងអស់គ្នាក៏ថ្វាយសេចក្តីអធិដ្ឋានក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនបាទសូមអរគុណបងប្អូនទាំងអស់គ្នាចូលរួម ថ្វាយបង្គំនៅថ្ងៃនេះឥឡូវពួកយើងទាំងអស់គ្នាអធិដ្ឋានសូមព្រះអង្គប្រទានព្រះពរមកពួកយើងទាំងអស់គ្នាសូមឲ្យបងប្អូនទាំងអស់គ្នាបានប្រកបតោយព្រះគុណនៃព្រះជាម្ចាស់ព្រះយេស៊ូវគ្រីស្ទហើយសេចក្តីស្រឡាញ់របស់ព្រះវរបិតានិងសេចក្តីរួបរួមគ្នានឹងព្រះវិញ្ញាណបរិសុទ្ធតាំងពីឥឡូវនេះរហូតដល់អកាលជានិច្ច អាមែន
Som okun, som chumriya liya.